មនុស្សដែលនិយាយពាក្យទាំង3នេះញឹកញាប់ទោះខំប្រឹងប៉ុណ្ណាក៏ជីវិតនៅត្រឹមសូន្យជីវិតដែលល្អបំផុតគឺកុំត្អូញត្អែកុំរអ៊ូច្រើនអីព្រោះសមត្ថភាពរបស់មនុស្សម្នាក់ខុសគ្នាកម្រិតរបស់មនុស្សម្នាក់ក៏ខុសគ្នាដែរជាមួយនឹងឱកាសដូចគ្នាអ្នកខ្លះអាចចាប់បានអ្នកខ្លះទៀតមិនអាចចាប់បានដូច្នេះហើយទើបគេមិនចង់ឲ្យមនុស្សយើងមានការប្រៀបធៀបនឹងគ្នាត្រូវចាំថាមនុស្សដែលនិយាយពាក្យទាំង3នេះញឹកញាប់ទោះខំប្រឹងប៉ុណ្ណាក៏ជីវិតនៅតែត្រឹមសូន្យមិនឡើងទៅណារួចដែរ1ចូលចិត្តត្អូញត្អែការត្អូញត្អែគឺប្រហែលជាចិត្តវិទ្យារបស់មនុស្សតែមួយគត់ដែលជាប្រតិកម្មចំពោះការមិនពេញចិត្តរបស់ពួកគេមនុស្សជាច្រើនយំសោកដែលកើតមកក្នុងភាពក្រីក្រមនុស្សជាច្រើនយំដោយសារតែពួកគេមិនមានអ្វីគ្រប់យ៉ាងដូចអ្នកដទៃពួកគេថែមទាំងត្អូញត្អែនិងបន្ទោសឪពុកម្ដាយទៀតផងប៉ុន្តែសម្រាប់អ្នកដែលត្អូញត្អែជាញឹកញាប់គឺខ្លួនឯងជាអ្នកដែលរងទុក្ខខ្លាំងបំផុតជីវិតរបស់អ្នកនឹងមិនផ្លាស់ប្ដូរទេប្រសិនបើអ្នកគ្រាន់តែត្អូញត្អែដោយមិនព្យាយាមជីវិតដែលល្អបំផុតគឺកុំត្អូញត្អែព្រោះសមត្ថភាពរបស់មនុស្សម្នាក់គឺខុសគ្នាកំរិតរបស់មនុស្សម្នាក់ក៏ខុសគ្នាដែរជាមួយនឹងឱកាសដូចគ្នាអ្នកខ្លះអាចចាប់បានអ្នកខ្លះមិនអាចប៉ុន្តែបើអ្នកមិនមើលខ្លួនឯងហើយទូចរកយុត្តិធម៌ទេនោះអ្នកនឹងមិនអាចឈានទៅមុខបានឡើយ2រិះគន់អ្នកដទៃក្នុងជីវិតមនុស្សគ្រប់រូបមានចំណុចខ្លាំងនិងចំណុចខ្សោយរៀងខ្លួនមនុស្សគ្រប់រូបចង់និយាយបំភ្លឺសភាពខ្លាំងរបស់ពួកគេនិងលាក់ចំណុចខ្វះខាតរបស់ពួកគេមនុស្សមួយចំនួនចូលចិត្តនិយាយបន្ទាបតម្លៃអ្នកដទៃដើម្បីឲ្យគេមើលទៅថាខ្លួនឯងជាងមនុស្សប្រសើរជាងគេពេលឃើញចំណុចខ្វះខាតរបស់អ្នកដទៃមនុស្សខ្លះចូលចិត្តរិះគន់មិនសំចៃមាត់ដែលវាคล้ายទៅជាទម្លាប់ដែលអាក្រក់បំផុត3និយាយសម្ដីដែលធ្វើឲ្យអ្នកដទៃឈឺចាប់ពាក្យដែលនិយាយតាមរបៀបផ្សេងគ្នាផ្ដល់ឲ្យអ្នកស្ដាប់នូវអារម្មណ៍ខុសគ្នានៅក្នុងចិត្តរបស់ពួកគេបើអ្នកត្រូវនិយាយការពិតអ្នកត្រូវតែនិយាយវាដោយពាក្យផ្អែមល្ហែមដើម្បីងាយស្រួលសម្រាប់អ្នកស្ដាប់ទទួលយកអ្នកមានមិត្តភ័ក្តិកាន់តែច្រើននោះអ្នកកាន់តែប្រយ័ត្នប្រយែងនឹងអ្វីដែលអ្នកនិយាយទៅកាន់អ្នកដទៃក្នុងអំឡុងពេលសន្ទនាវាពិតជាពិបាកសម្រាប់យើងក្នុងការដឹងថាអ្នកដទៃចង់បានអ្វីឬគិតយ៉ាងណាប៉ុន្តែយើងត្រូវការវិភាគការសន្ទនាប្រមូលព័ត៌មានរួចចាប់យកចិត្តសាស្ត្ររបស់អ្នកដទៃប្រភេទមនុស្សស្ទៀងត្រង់ដែលគិតតែពីគំនិតខ្លួនឯងហើយមិនខ្វល់ពីអ្នកដទៃពួកគេច្រើនតែនិយាយពាក្យធ្ងន់ដោយមិនស្ទាក់ស្ទើរដែលវាធ្វើឲ្យអ្នកដទៃឈឺចាប់